បាក់ទឹកចិត្តគួរដោះស្រាយបែបណាបងប្អូនណាខ្លះដែលធ្លាប់បានជួបបញ្ហាបាក់ទឹកចិត្តហើយនឹងកំពុងជួបបញ្ហាបាក់ទឹកចិត្តនេះផ្ទាល់តោះអញ្ចឹងឯងហ្នឹងគ្រូមានប្រធានបទពិសេសមួយហ្នឹងគឺសម្រាប់បកស្រាយជូនដល់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនមកស្ដាប់ហើយយកទៅអនុវត្តតាមគឺអាចទទួលបានលទ្ធផលល្អជៀសជៀសផុតចេញពីការបាក់ទឹកចិត្តអញ្ចឹងណាហើយយើងត្រូវធ្វើម៉េចកសាងជីវិតយើងឲ្យកាន់តែរឹងមាំហើយយើងស្រោមប្រងឡើងវិញតោះឥឡូវមកមើលចំណុចទី1ដែលយើងត្រូវធ្វើហ្នឹងគឺរកមនុស្សវិជ្ជមានជំរុញទឹកចិត្តហើយតែបានត្រូវរកមនុស្សវិជ្ជមាននៅពេលដែលយើងបាននិយាយជាមួយមនុស្សដែលមានការគិតវិជ្ជមានអញ្ចឹងទៅពាក្យលើកទឹកចិត្តរបស់គាត់ធ្វើឲ្យយើងនឹងមានអារម្មណ៍ស្រស់ថ្លាល្អប្រសើរដែរអញ្ចឹងណាអញ្ចឹងមនុស្សវិជ្ជមាននឹងអាចថាពេលខ្លះអាចថាជាមិត្តភក្តិរបស់យើងជាឪពុកម្ដាយយើងឬអាចថាជាគ្រូបង្រៀនរបស់យើងអញ្ចឹងទៅអញ្ចឹងយើងត្រូវទៅជួបសួរនាំគាត់អញ្ចឹងណាប្រាប់ថាយើងបាក់ទឹកចិត្តមិនអីមិនអញ្ចឹងពេលខ្លះគាត់អាចជួយជំនួយលើកទឹកចិត្តយើងបានល្អដែរចំណុចទី2ក្នុងករណីថាយើងអាចមានអ្នកជំនួយលើកទឹកចិត្តអញ្ចឹងណាយើងអាចអានសៀវភៅនេះអានសៀវភៅជំនួយទឹកចិត្តអញ្ចឹងណានៅពេលដែលយើងបានអានសៀវភៅហើយគឺធ្វើអារម្មណ៍យើងល្អប្រសើរយើងស្រស់ថ្លាហើយការគិតយើងគឺវិជ្ជមានដែរហើយសៀវភៅគ្រូមានរេកមែនឲ្យ3ក្បាលសម្រាប់អានអញ្ចឹងណាហើយសៀវភៅហ្នឹងគឺមានបកប្រែជាខ្មែរដែរគ្រាន់តែនេះចំណងជើងអង់គ្លេសគេដំបូងអញ្ចឹងណាប៉ុន្តែរងថ្ងៃគឺមានបកប្រែជាខ្មែរយើងអាចទៅទិញតាមបណ្ណាគារអានបានតោះទី1សៀវភៅហ្នឹងមានឈ្មោះថា How to Stop Worrying and Start Living បកជាខ្មែរគេបកថាយកឈ្នះក្តីទុកសាងជីវិតស្រស់បំព្រងអញ្ចឹងបងប្អូនអាចត្រោតិចបានព្រោះអីនៅពេលដែលយើងពិបាកចិត្តនៅពេលដែលយើងអីអញ្ចឹងណាបានអានសៀវភៅទៅគឺជួយព្យាបាលយើងដែរដូចថាយើងដឹងថាយើងត្រូវដោះស្រាយបែបម៉េចហេតុអីបានយើងត្រូវមានការគិតវិជ្ជមានយើងជួបពិបាកចិត្តដោយសារអីយើងដោះស្រាយមិនអីមិនអញ្ចឹងសភៅហ្នឹងគឺមានបកស្រាយបានច្បាស់ល្អច្រើនអញ្ចឹងណាអញ្ចឹង How to stop worrying and start living បកជាខ្មែរថាយកឈ្នះក្តីទុកសាងជីវិតស្រស់បំព្រងអាចទៅទិញអានបានហើយមួយទៀតសភៅ The Miracle Morning បកជាខ្មែរបកថាពេលព្រឹកដោះចាសភៅហ្នឹងក៏លើកទឹកចិត្តខ្លាំងដែរអញ្ចឹងបងប្អូនអាចអានទៅល្អមើលហើយវាជួយដល់យើងទៀតអញ្ចឹងណាហើយសភៅទី3គឺសភៅ Success through positive mental attitude បើគេហៅកាត់កាត់គេហៅថា PMA សភៅហ្នឹងបកជាខ្មែរបកថាជោគជ័យតាមរយៈគំនិតវិជ្ជមានអញ្ចឹងសភៅហ្នឹងអានហើយគឺធ្វើឲ្យយើងហ្នឹងមានការគិតវិជ្ជមានច្រើនចេះដោះស្រាយបញ្ហាអញ្ចឹងណាអញ្ចឹងសភៅ3ក្បាលគឺសំខាន់បើសិនជាបងប្អូនណាកំពុងជួបបញ្ហាហ្នឹងគឺអាចទៅទិញសភៅហ្នឹងអានបានអញ្ចឹងណាតោះបន្តទៀតហើយអាចថាអញ្ចឹងបន្ទាប់ពីយើងអានហើយអញ្ចឹងណាយើងមានគំនិតយើងមានអីអញ្ចឹងល្អយើងជៀសផុតពីការបាក់ទឹកចិត្តនឹងបានហើយតទៅទៀតអាចថាយើងសរសេរផែនការជីវិតចាប់ផ្ដើមជីវិតសារជាថ្មីព្រោះអ្នកខ្លះនៅពេលដែលបាក់ទឹកចិត្តដូចបាក់ទៅស្រឹមហ្មងណាអស់មានអារម្មណ៍ចង់ធ្វើការអស់មានអារម្មណ៍មានសោកអីហើយអញ្ចឹងអ្វីយើងត្រូវធ្វើងើបចាយថាយើងត្រូវដាស់ទឿនខ្លួនឯងហើយងើបឈរឡើងវិញគឺយើងត្រូវសរសេរផែនការជីវិតថាយើងឥឡូវយើងចង់បានអីយើងចង់បានអីយើងចង់ខ្លាយជាអីឧទាហរណ៍ថាយើងជាសិស្សយើងពេលខ្លះយើងបាក់ទឹកចិត្តយើងអត់ចង់រៀនយើងអត់ចង់អីចឹងណាយើងត្រូវសេផែនការថាយើងចង់បានអីអាចថាសិស្សយើងត្រូវមានផែនការឬមានគោលដៅចឹងអាចថាយើងចង់ខ្លាយជាសិស្សបកាយចឹងទៅសិស្សបកាយគណិតឬសិស្សបកាយរូបឬក៏យើងចង់ប្រឡងហាឬក៏ទៅក្រៅប្រទេសចឹងណាឬក៏យើងចង់ប្រឡងបាននិទេសអីចឹងទៅចឹងយើងត្រូវសេផែនការគោលដៅដែលយើងចង់បានដើម្បីដឹងថាខ្លួនយើងត្រូវធ្វើអីបន្តទៀតគឺយើងចាប់ផ្ដើមសារថ្មីឡើងវិញណាបំភ្លឺរឿងអតីតកាលចោលទៅយើងចាប់ផ្ដើមជីវិតសារថ្មីឡើងវិញបានតសេហ៎មិនមែនគិតថាយើងត្រូវតសេចុះមកថាយើងចង់បានអីយើងត្រូវការអីចឹងណាហើយបន្តទៀតបន្ទាប់ពីយើងមានគោលដៅហើយមានផែនការហើយគឺយើងត្រូវរកអ្នកជំនាញដើម្បីសួរនាំហើយយើងធ្វើតាមការណែនាំរបស់គាត់អញ្ចឹងឧទាហរណ៍ថាយើងមិនយើងមានគោលដៅយើងថាយើងចង់ប្រឡងហៅគាត់ទៅក្រៅប្រទេសចឹងទៅយើងទៅរកអ្នកជំនាញហ្នឹងគឺអ្នកដែលគាត់ទទួលបានភាពជោគជ័យផ្នែកហ្នឹងហើយឧទាហរណ៍ថាមានសាច់ច្បងឬក៏មានគ្រូមានអីចឹងណាគាត់ធ្លាប់បានជោគជ័យខាងហ្នឹងគាត់បានទៅក្រៅប្រទេសគាត់បានអីចឹងយើងអាចទៅសួរនាំគាត់ព្រោះគាត់មានជំនាញគឺគាត់មានបទពិសោធន៍ខាងហ្នឹងហើយយើងអាចថាធ្វើម៉េចទៅប្រឡងហៅគាត់ទៅក្រៅប្រទេសបានអញ្ចឹងគាត់ប្រកាសជាណែនាំថាអូណៃត្រូវធៀមខ្លួនមិនខ្លះត្រូវរៀនឲ្យគេខ្លះត្រូវរៀបចំខ្លួនមិនអីមិនគឺគាត់ប្រាប់យើងហើយយើងបន្តពីបានពាក្យណែនាំមកគាត់ហីក៏យើងត្រូវធ្វើតាមការណែនាំរបស់គាត់ដែរយើងប្រឹងរៀនតាមគាត់និយាយយើងទៅចាំខ្លាយសិស្សបកាយទៅនឹកត្រូវរៀនមិនត្រូវធៀមខ្លួនមិនអីមិនគឺយើងធ្វើតាមគាត់ទៅគឺបានលទ្ធផលល្អដូចគាត់ដែរហើយអ្នកជំនាញគឺគាត់មិនច្រឡាក់ក្នុងការចែកម្លាយតែយើងអាចសួរនាំគាត់គឺគាត់ពេញចិត្តនឹងជួយយើងហើយតាហើយចុងក្រោយហ្នឹងគឺស្រមៃដល់ភាពជោគជ័យរាល់ថ្ងៃនៅពេលដែលយើងស្រមៃដល់ភាពជោគជ័យរាល់ថ្ងៃគឺធ្វើឲ្យយើងនឹងមានអារម្មណ៍រីករាយស្រស់ថ្លាហ្មងណាព្រោះយើងមានគោលដៅមានអីហើយហើយយើងធ្វើតាមពាក្យណែនាំរបស់គេទៀតគឺយើងខំប្រឹងបន្តទៀតហើយយើងកុំបោះបង់គោលដៅរបស់យើងអញ្ចឹងណាយើងត្រូវរំលឹកដាស់តឿនខ្លួនឯងយើងស្រមៃដល់ភាពជោគជ័យអញ្ចឹងស្រមៃទៅគឺធ្វើឲ្យយើងនឹងរំភើបរំភើបគឺយើងបន្តដំណើរតទៅមុខទៀតឯងឧទាហរណ៍ថាយើងស្រមៃថាយើងចង់បានប្រទេសក្រៅប្រទេសឧទាហរណ៍ថាចង់ទៅប្រទេសថៃឬក៏សិង្ហបុរីឬក៏ប្រទេសណាមួយចោះនៅពេលយើងស្រមៃយ
dương tới dương không phận thua cả không phận nhìn vào đó dương sợi đó cô đau dương thằng ôi dương mang tên nắng nóng sợi mấy anh mấy chứ thua là đóng dương đùng phơ quá dương thua dương nắng lạnh bạn tập chặt lạnh kịch vịt miền lạnh kịch áo vịt miền thế thua là đóng dương đùng phơ vịt miền tập tam nắng đây cả không phận cứ căn tay không phận vào đó tự chân tới chương trình anh ấy cứ sầm khăn bảo vật ai vô tại anh vợ tặng anh bán hay complete chia sẻ chạy lệ vì cháu này tập căn một phép bằng bốn dương đại cầm phục chụp bánh hà nắng giống á chỉ dựng đặt sẽ thua tam nắng cứ đang tập bán phá lò sa và sân chơi bán phá lò sa mấy ảnh comment nó khang khổ mong đâu bây giờ nắng ô lực tập hòa ban lo mạnh mạnh chẳng na để sống khăn cứ cái ăn tập hơi cái bài mình được vừa chuẩn bị thật tới sống khăn cũng chúng nó dựng ngại thua tam tới và có chị ban lực tập hòa lo và sai rồi chẳng như chụp nên đâu bây giờ khởi về tao tiếc chị bị lia đầm nắng lo sản phẩm bơm các đi bên ấy làm việc startup mình tự làm việc sách tạm online hay làm việc startup giống cứ tự làm việc sách cho bị thằng tìm pram đặt thằng tìm đập bí làm một chiếc cần đất rút kim mi chi viện hay bên ấy cứ chơi càng lo sản phẩm bơm thứ bảy chơi bơm nơi ngay sẽ làm được cần tam khai sự dễ cả cho chúng tôi điện mà các đi này chấm phải nhập cho chúng tôi điện các đi nè.